បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ channel ថ្មីរបស់ខ្ញុំមួយទៀតហើយបាទបងប្អូនបាទធ្លាប់ស្ដាប់ហើយបាទ channel ចាស់របស់ខ្ញុំបាទគឺដើរស្វែងរករុក្ខជាតិប្លែកៗក៏ដូចជាវត្ថុសាសិទ្ធនោះបាទគឺរបស់ YouTube បាទ TV ជាដើមថ្ងៃនេះគឺជាថ្ងៃមួយដ៏អ្នកកាត់រិតដែលបានដើមធ្វើវីដេអូនៅក្នុង channel ថ្មីបាទគឺថាឈ្មោះថារបស់ YouTube បាទមានឈ្មោះថាបាទ OLTV Electronic បាទ OLTV Electronic នឹងបាទនឹងបង្ហាញបាទបង្ហាញជូននៅគ្រឿង Electronic បាទការជួសជុលបាទការដំឡើងការរៀបចំការតតបាសបាទជួសជុលធំបាសមេក្រូអំភ្លីទូរទស្សន៍វិទ្យុមញ៉េនឹងបាទបាទឥឡូវនេះទស្សនាធំបាសរបស់ខ្ញុំបាទគឺធំបាសប្រភេទអូបឡោពីទឹកបាទនេះធំបាសអូបឡោពីទឹកបាទឥឡូវគឺអូបឡោវាបាទនេះគឺរុនខ្យល់វាបាទខ្យល់ចេញចូលបាទក៏ដល់ចូលកាត់អស់ម្ដងហើយបាទដោយសាររុនខ្យល់ហ្នឹងបាទនេះគឺអេកុយវាបាទអេកុយហ្នឹងដាក់លើឲ្យវាជាងដំឡើងពីមុនមកបាទស្រីចាស់បាទគាត់ដាក់មកលើបាទតាមពិតទៅអូបលាស់ពីទឹកហ្នឹងដាក់អេកុយតែមួយក៏បានដែរបាទអាចនិយាយបានថាមិនបាច់ដាក់ក៏បានដែរអេកុយអូបលាស់ពីទឹកហ្នឹងបាទបាទនេះខ្ញុំបានឆ្នៃអូបលាស់ពីទឹកហ្នឹងដាក់តែមួយនឹងធំថ្មីនេះអូបលាស់ពីទឹកគាត់ដាក់តែមួយនឹងសំបកធំស្ពេត្រូយូរហ្នឹងទៀតបាទយកបាញ់ឆ្នាំបាញ់អីស្អាតទៅបាទយើងដាក់កលែងខ្ពស់ពោះវាងាយស្រួលបាទនេះគឺជាអូបលាស់សាប់បាទដាក់ក្នុងធុងបាសបាទបាទយើងដាក់ក្នុងធុងបាសឲ្យវាលន់ធ្ងន់បាទប៉ុន្តែបាទយើងដោះចេញបាទដាក់ឆ្នៃដាក់កលែងអេកូយ៉ាងបាទបំបីផាំងបាទអូបឡោសាប់នេះទំហំប្រភេទបំបីផាំងបាទចាំដាក់ជាមួយអមនឹងក្នុងធុងបាសមកកុំឲ្យអមភ្លីមកឆប់ដាច់ពេកបាទថែមកមួយទៀតបាទដាក់អមឲ្យគួរចេះមួយបាទស្អាតបាទបាទនេះធុងបាសបាទតាំងពីទស្សវត្ស2000មកម្ល៉េះបាទបាទមានពីរគ្រាប់បាទមករອບទឹកខូចបរិញ្ញានេះដល់ចូលកាត់ខ្សែភ្លើងខ្ទេចអស់បាទវាចូលតាមរន្ធខ្យល់បាទនេះអេកុយវានៅល្អទេបាទអេកុយបាសបាទអេកុយបាសបាទនៅល្អទេបាទបាញ់ថ្នាំបាញ់អីទៅវាស្អាតវិញហើយបាទនេះវាជាបាសតែខ្ញុំបានទើបទៅធ្វើបានបាទបាញ់ថ្នាំរួចហើយបាទបាទចាក់ទៅមែនអីឬបុកល្អដែរបាទវាងាយស្រួលជាងធុងឈើបាទអានេះអេកុយបាទមានទាំងកងដងមានទាំងផ្សេងណាដាក់មកបាទតាមពិតជាងបាញ់ដាក់បាទនេះកងដងបាទនេះគឺជាមីក្រូ
នហ្នឹងបាទគាត់ថាមីក្រូហ្វ្រីតនេះបាទលឺបាន10គីឡូឯណោះទៀតបាទមីក្រូហ្វ្រីតខ្លួនពងវែងបាទអត់មានបដូលអត់មានអីទេបាទប៉ុន្តែប្រភេទកន្ទុយ2បាទមីក្រូកូ2បាទប៉ុន្តែសំឡេងស្ដាប់ហ្នឹងវាអត់ស្ទើរថ្លង់ដូចមីក្រូធម្មតាទេទៀតបាទគឺវាលឺពីរោះជាងមីក្រូធម្មតាឬវត្តឆ្ងាយជាងបាទបាទឥឡូវនេះយើងកន្លែងអំលើធំបាទនេះគឺជាខ្សែបាទខ្សែបាសបាទអាចដាក់ទឹកៀបវានេះបាទស្រួលដកចេញដកចូលបានបាទអាចដកខ្សែបានបាទនេះគឺជាបាសមួយទៀតបាទដែលខ្ញុំបានឆ្នៃដាក់ជាមួយនឹងថង់ស្វេតរ៉ូបាទងាយស្រួលក្នុងការដាក់កន្លែងខ្ពស់ខ្ពស់បាទឲ្យបានជាសំឡេងបានឆ្ងាយបាទដាក់ទៅតាមឈើលើអីបានទៀតបាទបាទនេះដាក់កន្លែងខ្ពស់ខ្ពស់បាទឬបានឆ្ងាយបាទនេះអូប្លัวសាប់ដាក់ជាមួយនឹងក្នុងធុងបាសបាទប្រភេទធុងពីទឹកឯហ្នឹងបាទយើងថែមអូប្លัวសាប់ហ្នឹងមួយទៀតបាទកុំឲ្យវាឆាប់ដាច់កុំឲ្យអំភ្លីបុកមកចូលទៅអូប្លัวបាសទៅវាឆាប់ដាច់ចង្តាហ្នឹងអមួយទៀតបាទវាជួយសំឡេងបាទហើយទាំងទុកកុំឲ្យដាច់ទៅបាទធុងបាទរៀបនឹងកាយវាដាក់កន្លែងនេះដោះអេកុយចេញមួយបាទដាក់នឹងកន្លែងអេកុយតែម្ដងបាទដាក់ពីក្នុងមកវិញដាក់ពីក្រៅទៅក៏បានដែរបាទបន្តយើងកាយវាបាទបាទទាំងអរគុណចំពោះការទស្សនាបាទ complete ទៅ subscribe និងចុច like ផងទៀត